ាការពិតយើងគ្មានផែនការដើម្បីបង្កើតអាជីវកម្មថ្មីថ្មីទេតែយើងមានផែនការនាំអាជីវកម្មដែលយើងមានស្រាប់ឲ្យឈានទៅដល់ព្រំដែនថ្មីថ្មីទី3រក្សាការហោះហើរឲ្យកាន់តែខ្ពស់ឱកាសអាជីវកម្មគឺដូចជាឡានក្រុងអញ្ចឹងវាតែងតែមានឡានផ្សេងមកជំនួសវាជានិច្ចសម្រាប់ Branson វាគ្មានអ្វីចម្លែកឡើយចំពោះភាពបរាជ័យគាត់តែងតែដឹងថាគាត់នឹងជួបបរាជ័យតែអាចកំបាំងនៃភាពជោគជ័យរបស់គាត់គឺមានលទ្ធភាពធ្វើវាឲ្យងើបឡើងមកវិញដោយភាពរឹងមាំគាត់តែងតែមានគំនិតចម្លែកនិងរវើរវាយខុសពីគេលើសពីសហគ្រិនដទៃនៅក្នុងសតវត្សទី20គាត់អាចធ្វើឲ្យជោគជ័យពីការវិនិយោគមួយទៅវិនិយោគមួយទៀតបន្ទាប់ពីជួបរឿងរ៉ាវនិងបទពិសោធន៍ជូរចត់កន្លងមកការប្រឈមមុខដំបូងគឺជំងឺមើលមិនឃើញច្បាស់ដែលអាយុ8ឆ្នាំហើយគាត់នៅតែមិនអាចអានអក្សរបានវាបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ជីវិតនៃការសិក្សារបស់គាត់គាត់តែងតែទទួលរងនឹងការឈឺចាប់ពីការវាយដំដោយគ្រូប្រចាំថ្នាក់ព្រោះគាត់មិនបានធ្វើកិច្ចការសាលាបានល្អគាត់បានងើបឡើងប្រយុទ្ធនឹងភាពពិការនេះគាត់និយាយថាទោះបីជាខ្ញុំមិនអាចអានបានតែខ្ញុំបានគ្រប់គ្រងរឿងមិនល្អនោះតាមរយៈការហាត់រៀនដោយខ្លួនឯងនឹងធ្វើការផ្ដោតយកចិត្តទុកដាក់លើអ្វីៗដែលខ្ញុំបានជួបខ្ញុំមិនបានអនុញ្ញាតឲ្យជំងឺមើលមិនឃើញច្បាស់នេះវារារាំងដល់ជីវិតជោគជ័យរបស់ខ្ញុំទេការជំនះនឹងឧបសគ្គទាំងនេះបានធ្វើឲ្យខ្ញុំមានជំនឿទុកចិត្តជានិច្ចថាខ្ញុំអាចចូលប្រឡូកក្នុងពិភពអាជីវកម្មបានទោះបី Virgin មានភាពជោគជ័យលើសលប់ក៏ដោយក៏ Branson នៅតែបន្តជួបនឹងការលំបាកថ្មីៗបន្ថែមដោយគ្មានទីបញ្ចប់ទេសហគ្រិន Virgin នីមួយៗតាំងពី Virgin Record, Virgin Cola, Virgin Vodka, Virgin Cinemas, Virgin Car រហូតដល់ Virgin Cosmetic គឺសុទ្ធតែបានប្រឈមនឹងរឿងបរាជ័យនិងបទពិសោធន៍មិនល្អនៅក្នុងឆ្នាំ1994 Virgin Vodka គឺមិនបានទទួលជោគជ័យឡើយដោយខ្វះតម្លៃបន្ថែមនៃម៉ាកជាហោនេះពោលគឺវាគ្មានតម្លៃបន្ថែមថ្មីសម្រាប់ឲ្យគេគ្រប់គ្រងនិងមិនអាចប្រកួតជាមួយនឹងគូប្រជែងបានចំពោះ Virgin Cola ទោះបីតម្លៃវាទាបជាង Coca-Cola 20% ក៏ដោយក៏វាសម្រេចបានតែ 3% នៃទំហំទីផ្សារនៅចក្រភពអង់គ្លេសប៉ុណ្ណោះក្រុមហ៊ុនទាំងពីរនេះបានបាត់ពីទីផ្សាររួចទៅហើយចំណែកឯ Virgin Cinemas និង Virgin Cars គឺมันមានប្រាក់ចំណេញទេ Branson បាននិយាយថាប្រសិនបើអ្នកព្យាយាមធ្វើអ្វីថ្មីគឺវាតែងតែជួបប្រឈមនឹងការលំបាកជាច្រើនហើយវាគ្មានការធានាណាមួយដែលថាអ្នកនឹងជោគជ័យរហូតឡើយអ្នកមិនអាចដឹងថានឹងមានអ្វីកើតឡើងនោះទេនៅពេលដែលអ្នកធ្វើអ្វីៗដែលថ្មីអ្វីៗគឺសុទ្ធតែជាបទពិសោធន៍តែទោះជាយ៉ាងណាកិច្ចការទាំងនោះបានផ្ដល់នូវទស្សនវិជ្ជាអាជីវកម្មសម្រាប់ Branson គឺព្យាយាមធ្វើអ្វីៗថ្មីបំបែកវាឲ្យបានច្រើនហើយនៅពេលដែលអ្នកមិនអាចជោគជ័យលើការវិនិយោគណាមួយអ្នកនឹងមានឱកាសបានឈានទៅមួយជំហានបន្ទាប់គាត់យល់ថាផ្នែកមួយនៃសហគ្រិនគឺមានន័យថាមានឆន្ទៈមិនត្រឹមតែទទួលយកនូវភាពបរាជ័យទេគឺថែមទាំងត្រូវមានលទ្ធភាពងើបនឹងចាប់ដើមម្ដងទៀត Branson បានជួបការបរាជ័យ4ដងក្នុងការធ្វើដំណើរតាមបាឡុងហោះជុំវិញពិភពលោកដោយសារកត្តាអាកាសធាតុគាត់បានចាត់ទុកបទពិសោធន៍នោះវាហាក់បីដូចជាការប៉ះទង្គិចនឹងជញ្ជាំងឥដ្ឋមួយដ៏រឹងមាំអញ្ចឹងជារៀងរាល់ថ្ងៃ
ទាំងថ្ងៃទាំងយប់គាត់បានប្រយុទ្ធនឹងរឿងប៉ះទង្គិចនោះអស់រយៈពេលជាយូរគាត់យល់ថាការប្រយុទ្ធនេះគឺដូចជានឹងការប្រយុទ្ធជាមួយនឹងការបរាជ័យនៃអាជីវកម្មដ៏ធំមួយដែរតែមហិច្ឆតាក្នុងការបង្កើតរបស់គាត់គឺមិនអាចចុះចាញ់ដោយសារឧបសគ្គណាមួយនោះទេមិនថាវាធំប៉ុណ្ណាឡើយមហិច្ឆតារបស់ Branson គឺធ្វើជាអ្នកផ្សងព្រេងនិងធ្វើអ្វីៗដែលគាត់ជឿថាអាចធ្វើបាននៅឆ្នាំ2013គម្រោង Spaceship 2បានបរាជ័យម្ដងទៀតដោយសារវាផ្ទុះក្នុងលំហអាកាសនឹងបានធ្វើឲ្យស្លាប់អ្នកបើកបរគាត់បានខាតបង់អស់ច្រើនលានដុល្លារនិងមានមនុស្សជាច្រើនបានស្នើឲ្យគាត់បោះបង់តែគាត់មិនព្រមបោះបង់គម្រោងនោះឡើយមហិច្ឆតារបស់គាត់គឺនៅតែបន្តទៅមុខហើយគាត់ថែមទាំងមានមហិច្ឆតាស្វែងរកមធ្យោបាយផ្សេងៗដើម្បីសង្គ្រោះបរិស្ថានគាត់បានព្យាយាមស្វែងរកដំណោះស្រាយនៃបញ្ហាដ៏លំបាកបំផុតរបស់ពិភពលោកហើយគាត់មិនត្រឹមតែនិយាយទេគឺគាត់ធ្វើតែម្ដង Branson មិនមែនជាមនុស្សខ្លាចទទួលយកហានិភ័យទេមានរឿងខ្លះជោគជ័យនិងរឿងខ្លះទៀតមិនជោគជ័យតែគាត់មិនដែលបោះបង់នោះទេគាត់បានបង្ហាញថារង្វាន់សម្រាប់សហគ្រិនគឺនឹងផ្ដល់ដល់អ្នកមិនខ្លាចបន្តដំណើរទៅមុខទៀតចូលកុំអោបក្រសោបនឹងភាពបរាជ័យចូលរៀនពីវានិងចាប់ដើមពីវាម្ដងទៀតទី4បំបែកឯកតកម្មយើងកំពុងធ្វើដំណើរទៅទីកន្លែងដែលគ្មាននរណាម្នាក់ធ្លាប់ទៅគ្មានគំរូណាមួយដែលយើងអាចធ្វើតាមគ្មានអ្វីមួយដែលយើងអាចចម្លងវាទេវាគឺជាគម្រោងមួយដែលធ្វើឲ្យយើងរំភើបបំផុតនេះគឺជាប្រសាសន៍របស់ Branson ស្ដីពីគម្រោងចាប់ដៃគូ Virgin Galactic ជាមួយនឹងខាងអចលនទ្រព្យរបស់ប្រទេសមិចស៊ីកូដើម្បីសាងសង់កំពង់ផែលំហអាកាសទី1របស់ពិភពលោក Branson បានបង្កើតអាជីពមួយដ៏គ្រោះថ្នាក់និងហ៊ានចូលប្រឡូកនៅក្នុងទីផ្សារលំហអាកាសដែលគ្មានកតិកាសញ្ញាគាត់បានចូលប្រឡូកក្នុងឧស្សាហកម្មយន្តហោះដ៏លំបាកស្មុគស្មាញដែលត្រូវប្រកួតប្រជែងជាមួយនឹងស្ថាប័នធំៗនិងថែមទាំងបានឈានទៅប៉ុនប៉ងក្តោបក្តាប់លំហអាកាសរបស់ពិភពលោកទៀតមិនថាវាត្រូវចំណាយប៉ុណ្ណាគាត់បានបង្កើតគោលដៅខ្ពស់បំផុតគាត់មិនព្រមនៅស្ងៀមឡើយគឺគាត់នៅតែបន្តធ្វើវាជារៀងរហូតទាំងអាជីវកម្មលើដីនិងអាជីវកម្មលើអាកាសគុណលឹះនៃការមិនខ្លាចអ្វីសោះរបស់ Branson គឺមកពីផ្នត់គំនិតរបស់គាត់គាត់មិនមែនជាសហគ្រិនគាត់មិនមែនជាអ្នកជំនួញគាត់ហាក់បីដូចជាមនុស្សម្នាក់ដែលចូលចិត្តបង្កើតការប្រកួតប្រជែងដ៏រំភើបសម្រាប់ខ្លួនឯងនិងសម្រាប់បង្កើតជាឱកាសផ្សេងៗគាត់និយាយថាប្រសិនបើខ្ញុំជាអ្នកជំនួញឬមើលខ្លួនឯងជាអ្នកជំនួញខ្ញុំនឹងមិនធ្វើអាជីវកម្មយន្តហោះឡើយអ្វីដែលជាចំណាប់អារម្មណ៍ក្នុងជីវិតរបស់ខ្ញុំគឺបង្កើតខ្លួនឯងឲ្យធំនឹងហ៊ានប្រឈមនឹងអ្វីដែលមើលទៅមិនអាចទៅរួចហើយនឹងព្យាយាមធ្វើវាឲ្យទាល់តែបានសម្រេច